ឥឡូវទៅអង្គុយក្បាលអតីធំក្លិនទាំងអស់បារាំងឡើយណា អត់តអស់អត់តអស់ណាអស់ស្តុកឯណាសួរមួយថ្ងៃទៀតអស់ស្តុកមកដែរអឺម៉ៅក្នុងនឹងផងដែរមានបងប្អូនខ្លះគាត់មិនសូវពេញចិត្តតាក់ទងទៅនឹងដៃគូគួតបាទលក្ខណៈគេថាសៀមអូស្ត្រាលីណាបងយល់ឃើញមិនដែរត្រង់ចំណុច អូអាឡៃហ្នឹងសុំឲ្យហ៊ាននិយាយច្រើនទេដោយសារតែទី1ចុះកីឡាករខ្លះចូលជាតិខ្មែរយើងដែរដូចជា Thiago អីចាប់អារម្មណ៍ចេះកាលពីទៅបារាំងមិនដណ្ដើមទាំងអស់ បាទ អតីអត់បានមិនអង្គុយយំ បាទ ទៅលើកនេះអត់មានណាអ្នកដណ្ដើមទេគឺអតីមួយគត់ទីអ្នកដណ្ដើមខ្សែក្បាត់កែប៉ុណ្ណឹងគឺការពារទាំងអស់ ការពារ បាទដូចជាណាងជាមួយគឹមនេស្នាហ្នឹងគឺសិតតែមិត្តភាពទេ មិត្តភាព អញ្ចឹងហ្នឹងក្នុងបើនិយាយទៅបេសកកម្មទៅអូស្ត្រាលីអតីលើគេស្អីម្នាក់ដែលលើគេ មាន ដណ្ដើមខ្សែក្បាត់ មាន មានទាំងមាត់លេបជាងនេះចុះកាសទៅបារាំងអង្គុយយំឯណា គ្នាគ្នាខូចចិត្ត ខូចចិត្តខូចចិត្តខូចចិត្តពីរអតីខូចចិត្តពីរ បាទ និយាយថា ទី1ខូចចិត្តអត់បានខ្សែការវាយដើមខ្សែក្បាត់ទី2ខូចចិត្តអងៃផានិតវាយចាញ់ណាគេ លបទាំងអស់ហ្នឹង លបទាំងអស់ បាទ និយាយថាតៃគ្នាអត់បានដដើមដោយសារវាយនឹងវាយលក្ខណៈស្ម័គ្រចិត្ត ហ្នឹងហើយហ្នឹងហើយ វាយនៅមានកម្រិត ដៃគូនៅស្ទើណាគ្រូ បាទដៃគូស្ទើ វាយនៅពាក់ខ្មងហើយ ថ្ងៃហ្នឹងមិនផានិតវាយអ្នកមួយអ្នកណាគេទៅ វាយហាន់ពី ហាន់ពីរហ្នឹងអស់ខ្សែក្បាត់ទៀត បាទហាឡើយឡើយ ទឹកណែកតែអត់ទេថ្ងៃនេះគេមានម៉ែធေါ်គេលួងឯគ្រូទិញទឹកអប់ទិញស្បែកជើងទិញអីអូបាទលយជាងគេគេទៅស្ងាត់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 បានមកវិញស្បែកជើងមួយគូទឹកអប់1ឡូដោយសាររបស់ប្រាំងអូធម្មតា ស៊ីនស៊ីន ស៊ីន ជុំបងម៉ៅការបេសកកម្មនៅបារាំងមានចំណាប់អារម្មណ៍មួយឥឡូវទៅអូស្ត្រាលីមានចំណាប់អារម្មណ៍យ៉ាងណាទៀតទេបង អត់ទាន់ដឹងទេ អត់ដឹងទេ ដឹងថាចំណាប់អារម្មណ៍មិនគាត់ដឹងថាជាបឋមមួយការពារមួយដដើមបាទមានការពារ3ដដើមមួយ អូ តែចាប់អារម្មណ៍ចេះកាលពីទៅបារាំងមិនដដើមទាំងអស់ បាទ អតីអត់បានមិនអង្គុយយំ បាទ ទៅលើកនេះអត់មានណាអ្នកដណ្ដើមទេគឺអតីមួយគត់ទីអ្នកដណ្ដើមខ្សែក្បាត់កែប៉ុណ្ណឹងគឺការពារទាំងអស់ ការពារ បាទដូចជាណាងជាមួយគឹមនេស្នាហ្នឹងគឺសិតតែមិត្តភាពទេ មិត្តភាព អញ្ចឹងហ្នឹងក្នុងបើនិយាយទៅបេសកកម្មទៅអូស្ត្រាលីអតីលើគេស្អីម្នាក់ដែលលើគេ មាន ដណ្ដើមខ្សែក្បាត់ មាន មានទាំងមាត់លេបជាងនេះចុះកាសទៅបារាំងអង្គុយយំឯណា គ្នាគ្នាខូចចិត្ត ខូចចិត្តខូចចិត្តខូចចិត្តពីរអតីខូចចិត្តពីរ បាទ និយាយថា ទី1ខូចចិត្តអត់បានខ្សែការវាយដើមខ្សែក្បាត់ទី2ខូចចិត្តអងៃផានិតវាយចាញ់ណាគេ លបទាំងអស់ហ្នឹង លបទាំងអស់ បាទ និយាយថាតៃគ្នាអត់បានដដើមដោយសារវាយនឹងវាយលក្ខណៈស្ម័គ្រចិត្ត ហ្នឹងហើយហ្នឹងហើយ វាយនៅមានកម្រិត ដៃគូនៅស្ទើណាគ្រូ បាទដៃគូស្ទើ វាយនៅពាក់ខ្មងហើយ ថ្ងៃហ្នឹងមិនផានិតវាយអ្នកមួយអ្នកណាគេទៅ វាយហាន់ពី ហាន់ពីរហ្នឹងអស់ខ្សែក្បាត់ទៀត បាទហាឡើយឡើយ ទឹកណែកតែអត់ទេថ្ងៃនេះគេមានម៉ែធေါ်គេលួងឯគ្រូទិញទឹកអប់ទិញស្បែកជើងទិញអីអូបាទលយជាងគេគេទៅស្ងាត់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 បានមកវិញស្បែកជើងមួយគូទឹកអប់1ឡូដោយសាររបស់ប្រាំងអូធម្មតា ស៊ីនស៊ីន ស៊ីន បាទ ឥឡូវទៅអង្គុយក្បាលអតីធំក្លិនទាំងអស់បារាំងឡើយណា អត់តអស់អត់តអស់ណាអស់ស្តុកឯណាសួរមួយថ្ងៃទៀតអស់ស្តុកមកដែរអឺម៉ៅក្នុងនឹងផងដែរមានបងប្អូនខ្លះគាត់មិនសូវពេញចិត្តតាក់ទងទៅនឹងដៃគូគួតបាទលក្ខណៈគេថាសៀមអូស្ត្រាលីណាបងយល់ឃើញមិនដែរត្រង់ចំណុច អូអាឡៃហ្នឹងសុំឲ្យហ៊ាននិយាយច្រើនទេដោយសារតែទី1ចុះកីឡាករខ្លះចូលជាតិខ្មែរយើងដែរដូចជា Thiago អីដូចជា Direct អីហ្នឹងសម្រាប់ប្រកួតតំណាងឲ្យខ្មែរគាត់មានជាតិខ្មែរគាត់វាយមួយបរទេសដែរប៉ុន្តែតតែមើលម៉ាត់យ៉ាងខ្លីថាបើកចិត្តពលាយ បាទ បានព្រោះជាទូទៅបើកម្រិតត្រឹមអូស្ត្រាលីហើយយកសៀមហើយដើម្បីបន្លំសញ្ជាតិហើយអាហ្នឹងមិនមែនប្រទេសគេទេ បាទបាទតែគេពងពោះណា បាទបាទគឺធៀបពិតគឺគេមានសញ្ជាតិគេអាចមានសញ្ជាតិពីរដូចយើងមានសញ្ជាតិពីរដែរអញ្ចឹងណា បាទ អញ្ចឹងបើកចិត្តពលាយទៅ ដូចគេទៅប្រហាត់យូរអញ្ចឹងទៅគេស្រឡាញ់គេចូលចិត្ត បាទបាទដូចជាឥឡូវ គេផ្ដល់សជាតិឲ្យទៅ ពៅស័ក្តិសិទ្ធិកាលលោកគ្រូទៅប្រហាត់ជប៉ុនមានពៅស័ក្តិសិទ្ធិមានអីតម្រាំតបានពៅស័ក្តិសិទ្ធិមិនយល់ប្រពន្ធជប៉ុនមិនបានសញ្ជាតិជប៉ុនអញ្ចឹងមិនពៅស័ក្តិសិទ្ធិមិនវាយតំណាងខ្មែរផងជប៉ុនផងបាន បាទ បងបងគ្រូ ចុះដូចជាក់ស្ដែងនេះដែរគ្រូអឺយើងកូនសិស្សលោកគ្រូរិកគីបើគាត់សិស្សបើគាត់ មួយណាទេ សាន់ចន្ទរដ្ឋស័ក សែនច័ន្ទអូត្រូវហើយសែនច័ន្ទអានោះដូចខ្ញុំនិយាយអញ្ចឹង បាទ គាត់វាយតំណាងខ្មែរបានដោយសារគាត់មានសញ្ជាតិពីរ សញ្ជាតិ អញ្ចឹងកីឡាករហ្នឹងក៏គាត់មានសញ្ជាតិពីរដែរទី1សញ្ជាតិគាត់ទី2សញ្ជាតិអូស្ត្រាលី បាទ អញ្ចឹងគាត់ចង់វាយមួយអូស្ត្រាលីគាត់ដាក់សញ្ជាតិគាត់ទៅឬក៏ដាក់សញ្ជាតិណាទៅគាត់ចង់វាយនេះគាត់ចង់ដាក់សញ្ជាតិណាក៏បានដោយសារគាត់មានសញ្ជាតិពីរអាហ្នឹង តាមពិតអញ្ចឹងឯណាបង បាទបាទបើយើងនិយាយខ្លីគឺបើកចិត្តទាំងអស់គ្នាគេមានសញ្ជាតិពីរ បាទ OK បាទអរគុណច្រើនម៉ៅបាទ អឺសូមគោរពថ្នាក់នាំក៏ដូចជាគណៈមន្ត្រីជាន់ខ្ពស់ទាំងនេះទាំងអស់អឺសូមគោរពអារម្មណ៍ប្រធានខ្ញុំ ខ្ញុំបាទពលជឿនឈុនជាអ្នកផលិតវេទិកាគុណខ្មែរនិងជាអ្នកសរសេរអត្ថបទព័ត៌មានខ្ញុំមានពីរសំណួរទៅកាន់អារម្មណ៍ប្រធានសហព័ន្ធសំណួរទី1អឺចង់សួរថាតើមានហេតុផលពិសេសអ្វីដែលអារម្មណ៍សម្រាប់ដាក់ខ្សែក្រវ៉ាត់គុនខ្មែរពិភពលោកឲ្យដណ្ដើមនៅក្នុងប្រទេសអូស្ត្រាលីបាទកម្មវិធីនេះជារៀងរាល់ឆ្នាំជាការសង្កេតឃើញធ្វើមួយឆ្នាំម្ដងហើយនៅក្នុងស្រុកយើងប៉ុន្តែលើកនេះប្លែកធ្វើនៅក្នុងប្រទេសអូស្ត្រាលីអឺសំណួរទី2ពាក់ព័ន្ធនឹងការដឹកនាំទៅការអូស្ត្រាលីលើកនេះតើមានពាក់ព័ន្ធជាមួយនឹងមួយថៃដែរឬយ៉ាងណាឬមួយក៏យើងដឹកនាំបែបឯករាជ្យដោយសារតែមហាជនគុនខ្មែរបានលើកឡើងជុំវិញនឹង poster ដែលមានកីឡាករថៃចូលរួមប្រកួតនៅក្នុងកម្មវិធីគុនខ្មែរអញ្ចឹងទៅមហាជនគុនខ្មែរក៏បានលើកឡើងថាប្រហែលជាមានពាក់ព័ន្ធអីជាមួយមួយថៃឬមួយក៏ការដឹកនាំនេះទៅក្រោមស្លាកមួយថៃបាទសូមអរគុណណាស់ បាទសូមអរគុណទីទី1គឺការប្រកួតលើកនេះដែលយើងមានការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ក៏ដូចជាការប្រកួតដាក់ខ្សែក្រវ៉ាត់បាទជើងឯកពិភពលោកគុនខ្មែរបាទយើងមានតាំងនៅទីនេះហើយក្នុងនោះដែរការប្រកួតដណ្ដើមខ្សែក្រវ៉ាត់គឺការដើរដោយសារការស្នើសុំរបស់ភាគីអូស្ត្រាលីគឺគាត់ដឹងថាកីឡាករយើងទាំងប្រមាណអ្នកដែលទៅចូលរួមប្រកួតលើកនេះគាត់បានឆែកយ៉ាងច្បាស់បាទគាត់ឆែកច្បាស់ប្រវត្តិកីឡាករយើងគាត់តែឃើញប្រវត្តិគាត់ស្រែកញ៉ាំបាទគាត់ថាសិតតែកម្រិតគូរបស់កម្ពុជាអញ្ចឹងគាត់ថាបើសិនជាប្រកួតជាមួយកីឡាករនេះគឺគាត់សុំលាធំបាទសុំលាធំតាមប្រជុំប្រកួតដែរសុំលាធំបើថាបើថាចាញ់គាត់តែកិត្តិយសគាត់ថាចាញ់ឈ្នះអានឹងបានបានខ្សែបាត់មកបាទអញ្ចឹងយើងក៏ក្នុងយើងម្ចាស់ផ្ទះម្ចាស់ខ្សែបាត់យើងមានមោទនភាពបាទតែគេចង់ប្រកួតដើមខ្សែបាត់របស់យើងបាទយើងឯកភាពដាក់ខ្សែក្រវ៉ាត់នេះតែយើងឃើញហើយថាខ្សែក្រវ៉ាត់មានរបស់លោកនឹងតែកីឡាករទាំង3នាក់ដែលប្រកួតដើមបាននៅពេលប្រកួតជាងឯកលោកគុនខ្មែរនៅក្រុងសីនុខេត្តសីនុបាទផងមកនៅក្រុមហ៊ុនខ្មែរដូចជាដែរអញ្ចឹងយើងឯកភាពថាប្រាប់យើងដាក់ខ្សែក្រវ៉ាត់កម្រិតឲ្យខ្ពស់នឹងតែម្ដងដើម្បីខាងអូស្ត្រាលីនោះគឺគេមកដណ្ដើមយកមកមានសមត្ថភាពបាទយកទៅហ្នឹងហើយហើយក្នុងនោះដែរក៏មានការដាក់ខ្សែក្រវ៉ាត់មួយដោយសារតែកីឡាករនេះយើងឃើញហើយកន្លងមកការប្រកួតជើងឯកពិភពលោកហ្នឹងយើងអត់ទាន់មានខ្សែក្រវ៉ាត់សម្រាប់កីឡាករនេះទេអញ្ចឹងហើយលើកនេះគឺជាការលើកទឹកចិត្តដល់កីឡាករនេះចាស់ដទៃបាទហើយជាការលើកស្ទួយនៅ gender របស់យើងដែរអញ្ចឹងយើងដាក់ខ្សែក្រវ៉ាត់លោកលោកនឹងមួយជូនកីឡាករនេះយើងដើម្បីគាត់បាទអាចមានសមត្ថភាពក្នុងការបានយកបាទយើងឃើញដែរថាគឺចាស់ដទៃក៏សមនឹងទទួលបានការលើកទឹកចិត្តនោះដែរព្រោះគាត់នៅក្នុងចំណោមកីឡាករនេះដូចជាអត់មានអ្នកណាដែលមានបទពិសោធន៍មានភាពដូចជាក្នុងទេទេបាទហើយគាត់ក៏បានឈ្នះមានរង្វាន់ឈ្នះខ្សែក្រវ៉ាត់ច្រើនហើយអញ្ចឹង។